Thank you.
ជិះតាមផ្លូវទីមកតាមផ្លូវអត់បានខុសហើយរូបតើតែអត់មានសេវាផ្ដល់ឆ្ងាយតាមគេហៅចាំគ្នាទៅណាមិនមានសេវាណាពោទីតោដល់គេមក